Không tông, nâng mẹn podcast. Nâng ai ổn, nâng ai podcast. Đâm cái lưu lộ hôn. Thì nâng dương từ lọc một vinh cho một episode thứ mấy, Rebecca and Tổ. And nâng dương máu sụp cho một bóng xe nè. Ai đẹp bóng giấy để bước kick away chứ này. Lấy, ở tên như trong phê. Anh em bảo là xong qua cho một bóng vinh. Nhóm cho mua sọc Elizabeth. This is Elizabeth. Nhưng màอยู่đọc bằng 4 năm hay currently ខ្ញុំ រៀន នៅ សាកលវិទ្យាល័យ Nome International College. Nome. Some call And you have International College. Yes, some call it. Nome is a fun name. Yes, I call name usually too, but English. Yeah. Nome. Sop Elizabeth. Chan. Sop Elizabeth. How do you want to know Elizabeth? So because my parents, ប៉ាម៉ាក់របស់ខ្ញុំគាត់ជា Christian ហើយចឹងទៅគាត់ស្រឡាញ់ឈ្មោះហ្នឹងគាត់យកឈ្មោះហ្នឹងចេញពីព្រះគម្ពីរមក មាន backstory អីដែលគាត់យកឈ្មោះហ្នឹងមកឯង Actually there's a crazy story តាមពិតពេលពិនិត្យអេកូហ្នឹងគេឃើញខ្ញុំជាប្រុសទេ Huh?អាហ្នឹង Yeah all the time. Right that happen all the time so ប៉ុន្តែគាត់ក៏ស្រឡាញ់ឈ្មោះនៅក្នុងព្រះគម្ពីរចឹងគាត់ចង់ដាក់ឈ្មោះខ្ញុំ Joseph Oh Joseph yes one day and then I was born ហើយខ្ញុំជាស្រី so គាត់ក៏យកឈ្មោះ Elizabeth ដែរ I don't know why I don't think និយាយទៅតាមពិតក្នុងព្រះគម្ពីររឿង Elizabeth អត់មានសាច់រឿងអីវែងឆ្ងាយច្រើនទេប៉ុន្តែខ្ញុំក៏អត់ដឹងហេតុអីគាត់ចង់ដាក់ឈ្មោះខ្ញុំចឹងដែរ Sometimes like character ប៉ុន្តែនៅក្នុងរឿងហ្នឹង she is important in that story so ក្នុងការក៏នេះដែលខ្ញុំក៏ side character ដែរ I mean I know the story and I'm a side character somehow yeah I think Rebecca Elizabeth. Yeah បុកមើលបានចុះ តែពេលយើងថ្ងៃនេះយើងនិយាយយើងចាប់ផ្ដើមដឹងពី speaker ហើយនឹង topic យើងក៏ចូលដែរហ្នឹងពីយើង topic នេះបើសិនជាភាសាអង់គ្លេស the impact of Christian in Buddhism society គឺថាបើវាថាបញ្ហាប្រឈមឬក៏ឧបសគ្គឬក៏វាថា challenge របស់អ្នកដែលគាត់ជា Christian ឬអ្នកកាន់សាសនាយេស៊ូភាសាខ្មែរយើងនៅក្នុងសង្គមដែរភាគច្រើនគឺ90% ទៅ 100% ដែលជាកាន់សាសនាព្រះពុទ្ធអញ្ចឹងសួរថាគាត់មានបញ្ហាប្រឈមអីគេខ្លះហើយជីវិតរងថ្ងៃជាក់ស្ដែងរបស់គាត់នឹងមានវាថាមានអ្វីខុសផ្សេងពីអ្នកដែលកាន់សាសនាព្រះពុទ្ធអត់ហើយគាត់នឹងរស់នៅប្រចាំថ្ងៃដើម្បីមិនព្រោះបងគាត់ថាជា topic មួយដែលក៏ពិតមានតាំងពីយូរហើយប៉ុន្តែយើងតែងតែ follow ណោះ Yes អញ្ចឹង start ពីដំណេកសិនថានៅក្នុងក្រុមគ្រួសារណៃដែលបាន mention ឯថាម៉ាក់ផ្លាជា Christian and then នៅក៏ Christian តាមបន្តទៀតទៅអញ្ចឹងYeah អញ្ចឹងសម្រាប់ក្នុងនាមនៃជា Christian ម្នាក់ឬក៏អ្នកដែលកាន់សាសនាព្រះពុទ្ធកាសនាពុទ្ធកាន់សាសនាយេស៊ូម្នាក់Yeah តើឥឡូវយើងនិយាយដំបូងจากការចាប់ផ្ដើមរបស់ហ្នឹង process មកវិញដំណើរការទៅសួរចេះវិញក្នុងគ្រួសារទាំងអស់ជា Christian ទាំងអស់ឬក៏តាមគ្រួសារដែលមានដូចប៉ាម៉ាក់ហើយនឹងបងឯងទេបងឯងទេតើប៉ាម៉ាក់ខ្ញុំទេ No ប៉ាម៉ាក់ខ្ញុំអូខេបើសិនជាចូលដល់ប្រវត្តិ like the beginning history of my family Christianity មកគឺស្ដាប់ពីប៉ាម៉ាក់ប៉ុន្តែគាត់ជួបគ្នានៅក្នុង church ដែរអញ្ចឹងមានថាគាត់ជា Christian រៀងខ្លួនសិនតាំងពី I think so my church ព្រះវិហាររបស់ខ្ញុំ start ប្រហែលជា 1992 The same year my mom became a Christian I think a year after ប៉ាខ្ញុំក្លាយជា Christian and then គាត់ជួបគ្នា and then fall in love តែខ្ញុំមានបងស្រីម្នាក់គាត់ក៏ជា Christian ដែរI think there's a misconception ដោយសារយើងគិតថាអូខេបើសិនជាប៉ាម៉ាក់យើង Christian យើងត្រូវ Christian ដែរបើសិនប៉ាម៉ាក់យើងជឿអីយើងជឿនឹងដែរអញ្ចឹងប៉ុន្តែនេះគឺជាជំនឿដែល it's kind based on choice គឺជា decision របស់យើងខ្លួនឯងអញ្ចឹង so even though ខ្ញុំកើតនៅក្នុងគ្រួសារជាសាវកឬក៏ជា Christian យើងមានពាក្យមួយទៀតហៅថាសាវកអញ្ចឹង doesn't make me a Christian automatically ខ្ញុំមិនខ្លាចជា Christian ហ្មងឯង it's my choice but I guess it has some influence on my upbringing ថាយើង grow up ទៅយើងឮច្រើនយើងដឹងច្រើនអញ្ចឹងតែបើសិនជាទីបន្តឬក៏ testimony ខ្ញុំផ្ទាល់ហ្មងខ្ញុំខ្លាចជា Christian ពេលដែលខ្ញុំអាយុប្រហែលជា14ឆ្នាំ14ឆ្នាំពេលដែលខ្ញុំដាក់ទី5អត់ដល់14ឆ្នាំហ្នឹងទេប៉ាម៉ាក់ខ្ញុំគាត់សម្រាប់ចិត្តធ្វើការឲ្យព្រះវិហារ so at first they ធ្វើការឲ្យ hospital
and then they changed to tour guide over here. And so we went on a mission trip to Bat Nam Bong. Trong này thay dương tới Bat Nam Bong là bay chui like start another church, you got join the other church to let it grow for 1 year. And then after that, ba mẹ nhâm decide, okay, tới Siem Reap, so 2 more years. But yes, we all agree to it. Man got pushed it. I actually really wanted to go to Siem Reap chẳng tới. Yes, for 2 years. And then pay ma win. That's when nhâm cái thao okay nhâm chăng know more about the Bible, chăng score more about God and tan and nachi presu and all that. And so I started studying the Bible. And then I'm like, I think this is what I want to be. I want to follow for the rest of my life. Yes, and so ខ្ញុំក៏សម្រេចចិត្តខ្លាចជា Christian អាយុ 14 ឆ្នាំខ្ញុំទទួលបន់ជាមួយទឹកហើយ Yes. Yeah ក៏ពិតសាសនាគឺជាប្រធានបទមួយដែល very sensitive not in only in Cambodia. Yeah, especially in Cambodia if we talk about it ប៉ុន្តែ it's fine. Like បងជាអ្នកដែលការសាសនាពុទ្ធប៉ុន្តែ I very open with like religions and I wanted to know more អញ្ចឹងទៅហើយគិតថាអ្នកដែលកំពុងទទួលសាសនាឬក៏អ្នកស្ដាប់ហ្នឹងក៏គាត់មានអារម្មណ៍ចំណាយព្រោះពេលខ្លះបងធ្លាប់មានបទពិសោធន៍ពីតូចដោយការពិត Christianity support a lot especially charity អញ្ចឹងទៅគាត់ទៅ school បងនៅ province like nobody knows ប៉ុន្តែគាត់មានក្រុមគ្នាគាត់ចុះមកលក្ខណៈ support charity ចែកសភៅអីចឹងទៅប៉ុន្តែសភៅមានពីរប្រភេទសភៅសរសេរដែលអាចសរសេរមានប្រយោជន៍បានហើយប្រភេទមួយទៀតគឺជាសភៅលក្ខណៈពីព័ត៌មានសង្ខេបឬប្រវត្តិសង្ខេបរបស់ព្រះយេស៊ូវប៉ុន្តែពេលផ្នត់កំណត់ strictly I think might be influenced by like lots of people that get out of the bit house តែស្នាយេស៊ូវពួយខ្លាច see like such yeah ពួយខ្លាច I don't know like អីដែលថ្ងៃនេះក្នុងសម័យហ្នឹងណា work I think ការពួកយើងក៏មានតែការទីហ្នឹងក៏និយាយថាគាត់ជាជនជាតិកូរ៉េគាត់ដើរចែកជាសភៅដូចជានេះហ្នឹងដូចថានៅសភៅដូចវានិយាយចឹងជាសាច់រឿងជាដូច story book Yes. នៅក្នុងទីក្រុងភ្នំពេញកាលសម័យហ្នឹងគឺគាត់ធ្វើជាដូច kind of movement មួយ that had what kind of bridge Christianity មកក្នុងកម្ពុជាប៉ុន្តែមិនឃើញថាគួរខ្លាច maybe ដោយសារខ្ញុំ Christian ស្រាប់ប៉ុន្តែខ្ញុំអត់ដែរថាគួរខ្លាចទៅ had even like today men mongក៏ដែរគាត់ to be honest at that time both still young both believe ឯងគាត់ថាអូគួរខ្លាចមែន so both like not as a per they out now both not like read the whole thing it's just like 1 page or 2 page but it's good story though it's a story. But then I imagine that people say don't read that you're gonna be like in that and it was episode stop ប៉ុន្តែចុងក្រោយបងយកសភៅដែលគេឲ្យហ្នឹងយកមកសរសេរតែ so it's like if you're not supportive ហេតុអីបានយកសភៅសរសេរដែលគេឲ្យហ្នឹងយកមកសរសេរមិនគិតតែប្រយោជន៍ខ្លួនឯងមែនអីចឹងណាពេលនោះបងគិតដែរប៉ុន្តែ behind the scene này so that had a ban mean cái gì it's you know people just talk whatever they want it they nè này gì nó comment chỉ Christian này đại đó ban chơi tình gì làm đi làm này và tao chân từ đại ca bông rồi đó cứ bông ở dưới và bông follow chân từ vì ở good day và tại bây giờ về Paris dương ban đông mi bảo về sao mình ấy chán actually every religions influence good things not like bad thing I believe in that like mình tha chỉ Christian rồi go Islamic ឬក៏សាសនាផ្សេងៗនៅក្នុងពិភពលោកវិញព្រោះអី the only thing that good or relative about religion is to be respectful and then be like good thing happen to us yeah and then បងក៏ព្យាយាមមានមិត្តភក្តិមួយចំនួនដែលគាត់ជា Christian ដែរក៏ចាប់ផ្ដើមយល់ពីគាត់ open minded អញ្ចឹងទៅតែដូចពីកៅហ្នឹងជា Christian ម្នាក់ដែរអញ្ចឹងវាមានប្រហែល20ដែរ Christianity ហ្នឹងណាបើតាយើងរកសភៅយើងដឹងថាមាន Orthodox Protestant ហើយនិង Catholic ប៉ុន្តែនៅក្នុងស្រុកខ្មែរយើងខាងខ្ញុំ Protestant ថាបង same ពាក្យច្រើននៅក្នុងកម្ពុជាយើងគឺមាន Protestant ហើយនិង I think Catholic too បើខាង Orthodox គឺអត់សូវឮទេប៉ុន្តែនៅក្រៅមេឃៀងតែមួយទៅទេ មេឃៀងឬក៏វាថាវិញនិយាយនេះទៅជាវែង right it's kind of history related វាតកតងជាមួយថាចេញមកដំបូងពីប្រទេសណាមកអញ្ចឹងទៅគឺហាក់កាត់ចែកគ្នាទៅឯខាងផ្នែកដូចគ្នាណាតាមដែលខ្ញុំយល់ yes តាមពិតសូម្បីតែខ្ញុំ Protestant ប៉ុន្តែ actually Protestant នោះ break ចេញមកច្រើនទៀត yes there are so many សូម្បីតែ Catholic I think ក៏គេតាមពិត
we all have different beliefs even as Christian ក៏ដោយទោះយើងជា Christian ក៏ដោយយើងជឿលើព្រះយេស៊ូវក៏ដោយតែវាមានអា topic ច្រើនដែលយើងដូចថា different from each other ទៀតចឹងសូម្បី sometimes it create tension ឬក៏ការឆ្លោះគ្នារវាង Christian គ្នាឯងទៀតbut I think if you say is there something that is the same នៅក្នុងទាំង3ហ្នឹងis that យើងជឿលើព្រះយេស៊ូវ yes that's the same and then but I យើងមាន yes I thought vậy nó liền nói để chỉ bởi tại em chăm á cái nó có đi thay lọt tới chỉ sau này bạn để quạt và cả để cứ quạt từ cái máy mà đi yes nó ai khang Catholic ប៉ុន្តែមិនមែនថាគាត់អត់ជឿព្រះយេស៊ូវសុទ្ធទេតែ there is something that adds to that also ចឹង that is the difference but if it's one it's like one thing because that's why we are called Christian ពាក្យថា Christian មកពីពាក្យថា Christ ហ្នឹងគឺព្រះគ្រីស្ទហ្នឹងចឹងតែយើងនិយាយថាព្រះយេស៊ូវគ្រីស្ទហ្នឹងពាក្យថា Christian មានថាអ្នកដែលដើរតាមគ្រីស្ទ yeah អ្នកដែលដើរតាមព្រះយេស៊ូវគ្រីស្ទ like that it's just that there are maybe some differences but I think we all have kind of like one core message to it យើងមានដូចថាជាសារមួយដែលគោលតែខាង Catholic គេអាចជឿលើព្រះម៉ែម៉ារីថែមបន្តិចទៀត yes ប៉ុន្តែដូចអីនិយាយថាវាមានមេឃៀងច្រើននៃប្រភេទផ្សេងហើយក្នុងឬថា Catholic មានអាទូនៅបន្តទៀតតែហេតុអីបានជាបង្កវាមានចំនួនអីចឹងណារវាងគ្នាចំនួនbecause ដោយសារតែ nên chúng tôi ai had lý ham cái kia chúng tôi nó sạch hơn right differences different chia chúng tôi để thay dương cái kia nên món này có thể I don't know like có thể không có nên tính nó có chạy kia some differences actually requires our young with no previous saying clear as you can see so because we don't do the same thing right so how can I okay so មិនដែលលើពី topic បនជាមួយទឹកអត់ yes so បនជាមួយទឹកប្រហែលជាព្រះវិហារខ្លះក៏អត់ជឿថាអត់ត្រូវការជាមួយទឹកចឹងទៅមានព្រះវិហារខ្លះជឿថាយើងអាចជាមួយទឹកតាំងពី baby ចឹងមិនថា yes so មិនទៅ the practice of ជាមួយទឹកត្រូវពាក់កៅអៅអីត្រូវអី all of that tradition ឬក៏ការ follow តាមព្រះគម្ពីរផ្សេងគ្នា it requires ឲ្យយើងចាប់ផ្ដើមមាននិកាយផ្សេងមាន church ផ្សេង yes the word is និកាយថ្ងៃតែ there's even more than that yes so that's why it creates many things នៅអារឿងជាមួយទឹកហ្នឹងក៏គួរឲ្យចាំអារម្មណ៍ដែរបង probably ដែលរបៀបថាការពិតគាត់ចង់គាត់ interested being Christian ឬក៏ក្នុង religion ហ្នឹងប៉ុន្តែគាត់ឮពីអាចារ្យអារាមថាគេចាប់ជាមួយទឹកនេះចា right បងប្រាប់រឿងនិយាយមែនចាប់ជាមួយទឹក like ដកទៅហើមិនរួចអីចឹងអូវាត្រូវអាចារ្យចឹងគួរឲ្យខ្លាចកន្លែងហ្នឹងនេះចឹងណា ឬក៏វាគាត់មិនបងនិយាយ right ប៉ុន្តែបង could be អ្នកហ្នឹងពីធីចម្រើនគាត់តែពីរឿងមកគឺគេស្ដាប់មកគេថាតែមិនគេនាំនេះទៅជាមួយមិនទេប៉ុន្តែសម្រាប់បងឯងគាត់ថាអាហ្នឹងមួយតែដែលគាត់គិតចឹងណាដំបងមុននឹងឲ្យនិយាយហ្នឹងngoài dòng nó là bị thi chụp tự nó như này tham mày yes okay ចឹងខ្ញុំ yes ខ្ញុំនឹង try to explain so actually the differences ពាក្យថា differences we come from និយាយទៅយើងមាន goal one goal មួយគឺយើងយកព្រះគម្ពីរជា goal ព្រះគម្ពីរ so everyone is trying their best to follow the Bible but sometimes ពេលដែលយើងអានទៅយើងគិតថា okay អត្ថន័យហ្នឹងផ្សេងគ្នាសម្រាប់ verse ហ្នឹងតែមួយតែ but there's principle into reading it ដែលយើង apply ដើម្បីគិតថា to get the true meaning of it right but that sometimes we don't all have the same meaning out of it ចឹងហើយក៏យើងមានការ follow ផ្សេងគ្នាចឹងទៅfor បនជាមួយទឹកតាមនិយាយទៅគឺតាមព្រះវិហារ but that why do we get baptized គេហៅថាជា baptism water baptism នៅក្នុងជាអង់គ្លេសចឹងទៅit all have to do with សង្គ្រោះការសង្គ្រោះ okay so if I can lay down the core message of Christianity បើសិនជាខ្ញុំអាចសង្ខេបថាតើ what do we actually believe in មកណា okay so we believe in something called the good news ដំណឹងល្អឬក៏ we call it the gospel and I think that is why I really want to do this podcast because I want to share that so that people can get to hear it if they are going to reject it at least they reject the right message ចឹងហើយថា they get to hear it fully កុំឲ្យគាត់លឺអីផ្សេងតគ្នាដែលវាមិនមែនជាអីដែលយើងជឿពិតប្រាកដចឹងណា
tai got luther and then they can say no and they can say yes. It's up to them. But if I were to lay it down for you, we believe in the good news. And that comes from, first we have to understand what is the bad news. First, had a man there's good news because we're in danger có những miền a bad. So ở ngoài đại Christianity believe in គឺយើងជឿថាមនុស្សគ្រប់គ្នាបានធ្វើបាបកម្មគ្រប់គ្នាទាំងអស់បានធ្វើបាបកម្មដែលខុសជាមួយនឹងច្បាប់របស់ព្រះឬក៏ law របស់ព្រះ I see right and in the Bible ឈ្នួលនៃបាបកម្មគឺសេចក្តីស្លាប់ it means everyone is going to die and we believe in heaven ហើយនិង hell ឬក៏ឋានសួគ៌ហើយនិងឋាននរកអញ្ចឹងយើងមានផ្លូវពីរពេលដែលយើងស្លាប់ទៅអ្នកអាចទៅឋានសួគ៌និងទៅឋាននរក yes ប៉ុន្តែ how can we go to ឋានសួគ៌ or what makes them go to ឋាននរកអញ្ចឹងឋានព្រលឹង yes យើងជឿថា and also dương vậy nó cứ she is speaking like the true belief the true story of everything. You might think it's like what is everything like what is thing yeah I know like even សម័យតែអ្នកដែលស្ដាប់ទាំងអស់ហ្នឹងក៏ចាប់ផ្ដើមជឿថាអ្នកដែលអត់បានដូចថាស្ដាប់ story នឹងទៅមូលណាព្រោះអ្នកខ្លះគឺ yeah they just heard like you are being saved ដូចថាមានការសង្គ្រោះតែណាសង្គ្រោះរបៀបម៉េចមិនមែនជប់ឲ្យរស់ឡើងវិញទេ so sorry មិញហ្នឹងចាតែខ្ញុំឃើញពុកតង់ yeah I know it's like you like what is going on ចង់ឲ្យថាបើសិនជាយើងបើឧទាហរណ៍ one day ខ្ញុំ just ប្រាប់ឯងថាអូនឯងដើរតាមព្រះយេស៊ូវទៅឯងនឹងសង្គ្រោះពីអីគេហេតុអីបើខ្ញុំត្រូវការសង្គ្រោះចង់និយាយថាខ្ញុំ what danger am I in so that is the danger គឺថាពេលដែលយើងរស់នៅពេលដែលយើងធ្វើបាបកម្មយើងនៅក្រោមគំនាបបាបកម្ម we're slave to sin it's hard for us to choose the right things to do and we can try so hard to do good but it will never outweigh the bad មានន័យថា how much good do we have to do to go to heaven that's the question តើយើងត្រូវធ្វើល្អប៉ុណ្ណាច្រើនប៉ុណ្ណា because no one is ever going to be perfect yes right អញ្ចឹងតាមពិតសាសនាទាំងអស់ I think they lay down at least they believe one thing that everyone is not perfect ខ្ញុំជឿថាសាសនាទាំងអស់ឬក៏តាមពិតយើងខ្លួនឯងក៏យើងដឹងយើងជឿថាយើងបានធ្វើអីខុសមួយហើយ right but that's about Christianity what we believe is that we cannot go to heaven by ourselves by doing good enough good មិនថាខ្ញុំប្រឹងធ្វើល្អគ្រប់គ្រាន់ we don't believe that we can do enough good if that makes sense to any of you so but God sees that and he knows that and he loves us and he wants us to be with him និយាយទៅបើសិនជាព្រះពិតជាល្អមែន he have to punish the bad right បើសិនជាទ្រង់ជាចៅក្រមដែលយុត្តិធម៌មែន he have to punish the bad and the sad thing is we have done bad we don't like to admit it sometimes but and sometimes we also like to think okay ខ្ញុំមកខកខ្ញុំបានធ្វើខក but that probably not as bad as this person or this person but the thing is every bad because God is so good and so holy we have to more so big and he cannot be with you know a place that is impure that is He's from us like I did ពេលហ្នឹងនៅក្នុង story គឺគាត់ដើរជាមួយនឹង humans like គាត់ដើរជាមួយមនុស្សប៉ុន្តែ he cannot stay long you see like this is like what I was told what I was believing គឺថាពេលហ្នឹងនៅពេលដែលព្រះទ្រង់ចាត់ព្រះយេស៊ូវឲ្យចុះមកហ្នឹងគឺ I think like giving us another chance yes គាត់នឹងមកដល់ផ្ទាល់មកកាយយើងដល់ផ្ទាល់ប៉ុន្តែ what do he get in return we hung him not hung sorry cross him yeah crucified sorry scan so you see this is the problem គាត់បានមកដោយថាដល់ផ្ទាល់គាត់ព្យាយាមមកដល់ផ្ទាល់ប៉ុន្តែ this is like what the story I was hearing and what I believe is true but it doesn't work the way because human are human yes he is God okay he cannot lead us like he a human like a God among human so he tried to be human yes so what happened is like this what is it like open his eye now it's like we cannot change anh nắm như some good boy ở lớp nhung vô be like process ទៅក្នុងដំណើរការដល់នៃការមួយនឹង Elizabeth និយាយ yes ប៉ុន្តែមាន God ម្នាក់ Jesus ម្នាក់ទៀត
That's it or like more Okay. So okay, I'm gonna lay down. Okay, how about I finish the what I laid down before. So Yes. let's put a period to that. So that's what I think that's what she hears and what she believes in. I think but okay, how I understand the message, I think we can understand it a little differently sometimes. Yes. So understand the message is God already knows. But even messenger by Adam and Eva, Yes. but the start, right? So when they sin, they have to be separated from God. So I think just as simple, sin separates us from God. Sin is the wall between us and God. But because when we choose sin, it's impure and God is so good, right? But a good God has to punish the bad. Right. But in the same time where he's a good judge, he's also a loving father. So yes, he loves us all because he creates us all. yeah And then he chooses to create and he loves us so much. Chẳng trộm ban sanhព្រះយេស៊ូវដើម្បីសគត់នៅលើឈើឆ្កាងសម្រាប់យើង because ដូចខ្ញុំនិយាយចឹងឈ្នួលនៃអំពើបាបន័យថា when you sin what we deserve is death. ប៉ុន្តែ God took what we deserve. ព្រះយេស៊ូវទ្រង់បាន take អ្វីដែលយើង deserve នឹងដាក់លើទ្រង់ which is death on the cross. So that whoever believes in him will be saved. If that makes sense. មានន័យថា it's like God taking off his perfect jacket, put it onto us, take off the shame, the sin jacket, put it onto him. See, so here is where you and I kind of have a different opinion. So in my opinion, this is true. This story I heard from my dad too. Yes. What she said is like what's read in the Bible. But from my opinion, like what I said earlier, like what he tried to guide us because that is what he did during the story. Có cho má vật guide sát down the people what but that's some like the pain and betrayal happened that see. So I think right here if we talk like person to person, like we're not holy, so our way of thinking may not be the same. So nhưng cái thà vậy để dân tu từ họ thà trốn cho mà chẳng người thà it's not him. Back to the question that he said between what's the difference between God and Jesus. other like respectful figure that I don't know besides God and Jesus. Really? I mean, if any, because I don't really know deeply yet. Okay. Do you want to answer that? You can do it. Okay, yes. So we believe, I think this is also something that is core, but that it can be different from Nikai to Nikai. But if I were to speak for Protestant, we believe in something called the Trinity. I think you've heard of that word. Trinity. The Holy Trinity. There's three, but only one. And how I explain that is, so since the beginning, Min Pre Jehovah, which is the Father, Min Pre Jesu, which is the Son, right? Hai nang Pre Vinyan Bosot, which is the Holy Spirit. It's like if it's the simple, it's like Min Dương Muối, Dương Min, nè khác hay chưa thay Dương Min Palung, right? Chẳng bởi dông, khuôn ai Dương Min, nhóm, my body, Yes. Min Palung vào nhóm, ai nang Min Pia Sam Day vào nhóm. So you might not see my face. Okay, people listening to the podcast, you only hear my voice. Bà hai chữ lưu tai sầm lệ nhóm có ai vậy tha okay nang ngay Elizabeth. Chứ không phải tha nhóm mình bị sầm đầy nhóm mình bờ lợn nhóm mình nhau chẳng tới. Bà tai sầm rạp pre. Bà hai chữ dân ai priệp thiệp smile khné mọi người bà tai sầm rạp pre. Trố miền pre Jehovah đại chia sorry đại chia pre vậy đó. Pre Jehovah để tha sẵn. Hay năng pre về phổ sọt đại chia pre về nhiệt và pre. Pre số trong chia pre bẩn tù sầm đầy chẳng pre bẩn tù trong miền power. Pre đại pre số trong sọt dương dạy tha okay pre bẩn tù mang tận lọp tới chia sát chiếm. So that word khai tới chia sát chiếm khai chia flesh and then trong man nơi mũi điều. But that all is got one God. Only dạy tha pre bay tệ miền pre tại mũi tệ giúp chưa tham miền pre tại mũi tệ. Dương ai này vậy thì ok được tật chẳng tật dương miền tật có trong hai tật hay năng tật riêu thầm nà rồi có tật sọt thầm nà tật bay nắng
តាពិតមិនមែនដូចគ្នាតែភាពរូបវាផ្សេងគ្នាប៉ុន្តែសុទ្ធតែហានដូទាំងអស់ So the easiest way to explain ចឹងវាថាធាតុផ្សំតែមួយសម្រាប់ព្រះគឺដូចគ្នាន័យថា everything អត្តចរិតលក្ខណៈ the essence តែមួយ វាថាអត្តសញ្ញាណតែមួយថាបែកធៀងវាចឹងទៅក៏ប៉ុន្តែបងចង់សួរពីវាថាប្រវត្តិសិនព្រោះកំតន់ចូលដល់ទានបត់យើងថាតើបញ្ហាប្រឈមរបស់អ្នកនៃបទការសាសនាព្រះយេស៊ូវមិនថាខាង Catholic ឬខាងណាខាងណីចឹងណាតើវាថាឧបសគ្គដែលគាត់ជួបប្រទះជាពិសេសនៅក្នុងសង្គមខ្មែរយើងចឹងមានអីគេខ្លះព្រោះបងអត់ដឹងទេព្រោះបងជាអ្នកកាន់សាសនាពុទ្ធចឹងបងអត់ដឹងថាគាត់មានបទពិសោធន៍ល្អឬអាក្រក់ពីនឹងអីចឹងបងអត់ដឹងទេចឹងបងអាចជួយពិភាក្សាវាបកស្រាយអ្វីដែលបទពិសោធន៍តខ្លួនបងណៃដែលជួបប្រទះវាថាវាពិបាកហើយវាស្រួលមួយយ៉ាងត្រង់ចំណុចណាមួយចឹងណាចាបងនិយាយទៅដោយសារតែខ្ញុំមានអារម្មណ៍ថាខ្ញុំនៅក្មេងចឹងប្រហែលជាបទពិសោធន៍ខ្ញុំនៅមានកម្រិតណាដោយសារយើងប្រហែលជាអត់ទាន់ចូលសង្គមជួបមនុស្សគ្រប់គ្នា Yes ប៉ុន្តែក៏មិនមែនមានន័យថាអ្វីដែលយើងធ្លាប់ជួបហើយក៏មានពិបាកខ្លះក៏មានល្អខ្លះក៏ទៅពេលដែលដោយសារតែខ្ញុំរៀនក្មេងអញ្ចឹងនៅសាលាពេលច្រើននៅសាលាសូម្បីតែការនៅសាលាក៏ខ្ញុំទៅសាលាគេហៅថាសាលាគ្រីស្ទៀនអញ្ចឹងណាបងអញ្ចឹងI think មនុស្សគាត់ដឹងហើយគាត់ស្គាល់ហើយគាត់ដឹងថាអូខេយើង Christian អីចឹងចាពេលខ្លះគេចូលចិត្តហៅសាលាយេស៊ូចឹងថាប៉ុន្តែចាប៉ុន្តែតែប៉ុន្តែអត់មានអីផ្សេងគ្នាគ្រាន់តែថាយើងដូចយើងសង្កត់ធ្ងន់ទៅលើសិលធម៌ដែរសិលធម៌ព្រះគ្រីស្ទចឹងណាអងចាអញ្ចឹងនឹងគឺជាអីដែលរៀងផ្សេងប៉ុន្តែអ្នកដែលទៅរៀនគឺគាត់កាន់សាសនាព្រះពុទ្ធដែរក៏មានអ្នកចាប់ប៉ុត Allah and actually ចា so ក្រុមថ្នាក់ខ្ញុំចឹងគ្រីស្ទៀនតែ3 4នាក់ទេអងប៉ុន្តែយើងនៅហៅម្នាក់យើងទៅម្នាក់យើងទៅហៅ experience ចូលទៅ expect ថាខ្លួនឯងពេលដែលចូលទៅដល់សាលាហ្នឹងនឹង find នេះថាkind of you know លក្ខកាន់សាសនាដូចគ្នាចឹងទៅប៉ុន្តែបងអូនទៅសា Christian អូនណែទៅសាលាណាដែលអត់មាន label ថាជា Christian ឡើយសាលារដ្ឋឬក៏ដែរបងដែរដោយសារការខ្ញុំទៅបាត់ដំបងហើយនៅទៅសៀមរាបហ្នឹងគឺសាលាផ្សេងមកចាសាលាធម្មតាដែរ disclose ថាដូចថាមានអារម្មណ៍ថាជាងថា awkward ឬក៏ kind of worry ដូចថាបារម្ភថាខ្លួនឯងហ្នឹងទៅនិយាយអត់ចូលគ្នាជាមួយគេឬក៏គេរើសអើងយើងនិយាយទៅចឹងហ្មងថាមានអារម្មណ៍ថាយើងខុសគេចាចាតែម្នាក់ឯងគេស្ដាប់គេមានមុនមានទេគេសាគេទៅលេងគ្រួសារពួកយើងមានអារម្មណ៍ថាពេលហ្នឹងក៏ដូចថារៀនតំងម្នាក់ឯងនៅគេនិយាយរឿងគេទៅណាឆៃវិញអីចឹងសុបាយរបស់គេចឹងទៅប៉ុន្តែដល់ពេលឲ្យនិយាយមកដល់នេះយើងនៅតែនេះចឹងគាត់ថាពេលខ្លះមានអារម្មណ៍យើងអត់ fit in មួយគេអត់មានអីទៅនិយាយមួយគេសោះចាំមកន័យថាបើសិនជាណៃស៊ីណៃអាចទៅឆេងមេអីបានទេវិញគឺជាទំនៀមទម្លាប់អីគេលើបង is បើនិយាយថាប្រពុតក៏មិនមែនដែរព្រោះវាឆេងវិញគឺចិនអញ្ចឹងបងក៏ដឹងច្បាស់ដែរប៉ុន្តែបងធ្វើមកដោយសារតែក្រុមគ្រួសារវា influence មកអញ្ចឹងដល់រហូតអញ្ចឹងណាតែសិថាបង question no មួយមិនដឹងថាវាជានេះបងប៉ុន្តែពួកខ្ញុំអត់អាចអត់ធូរអត់អាចហូបសម្ដែងបងប្រាប់រឿងនេះមួយទៀតអ្នកដែល Christian អត់អាចចូលព្រះវិហារប្រពុតបានទេ right ណាហូបឬក៏គាត់ choose not to go អីដែលសំខាន់គឺអីដែលប៉ាខ្ញុំបាននិយាយពីថាអីដែលខ្ញុំ believe ក៏ជា story ដែលខ្ញុំ heard ឬว่าពីប៉ាខ្ញុំទាំងអស់ដោយសារគាត់ដូចថាជាអ្នក non Christianity ចូលមកក្នុងគ្រួសារដំបូងពីផុតដោយសារគាត់ទៅជាគ្រូ so yeah you know how it works most of the time see most of the time អ្នកដែលបានទៅជំរុំគាត់ហ្នឹងនិយាយទៅឲ្យគេថាទៅជំរុំខ្ញុំមិនប្រកាសថាគាត់មានបំណងទៅស្រុកគេប៉ុន្តែហើយត្រូវត្រឡប់មកវិញ I don't know what happened really happened គេត្រូវបញ្ជូនមកវិញតែចឹងទៅគាត់ដំបងគេដល់ពេលហើយចឹងដំបងហ្នឹងក៏គាត់ដោយសារម៉ាក់ខ្ញុំដំបងក៏ពុទ្ធសាសនាដូចគ្នាហើយនេះតែហើយគាត់ marry ជាមួយប៉ាខ្ញុំទៅក៏ខ្លាចទៅជា Christian ដែរ so ពេលហើយវាជា conflict between នេះថាធម្មតាយើងទៅឆេងម៉េងយើងអត់ធូបជូនអ្នកមានគុណជូនលោកយាយលោកតាអីចឹងណាម៉ាក់ខ្ញុំអត់អាចអត់ធូបគេដោយសារគាត់ខ្លួនឯងគឺជា Christian គាត់បានធ្វើពិធីជាមួយទឹករួចហើយចឹងគាត់ become a full fledged ដល់ពេលហើយនៅក្នុងពេលហ្នឹងម៉ាក់ខ្ញុំក៏បានន័យថា
សុំប្រទានទោសសុំអត់ភូមិម្ដង like she do that because អ្នកមានគុណយើងត្រូវតែអត់ធូបបណ្ដានៅពេលហើយ it's kind of not really a mixed feeling for her and she asked me to like បើសិនកូនឯងផងធ្វើអត់ apparently I said no I'm sorry បែកអត់ធូបអីចឹង yeah តែយើងអត់ជូនចដូនចតាយើងតែយើងមានតែអត់ថ្វាយគុំអីណាអីដែលសំខាន់មកអូនឯងដែលឮថានៅក្នុងវគ្គខកំពីរឬក៏នេះគេហាមគោរពរូបសំណាកជា how do I say it idol man idol នេះ I don't mean like រូបសំណាក I know like yeah so something ដល់ពេលហ្នឹង actually ខ្ញុំក៏មានអារម្មណ៍ថាបើយើងធ្វើខ្ញុំមានអារម្មណ៍អត់ខុសទេបណ្ណាក្នុងចិត្តខ្ញុំមួយមានអារម្មណ៍ថាបើយើងធ្វើខុសជាមួយអីដែលយើងប្រកាន់ អញ្ចឹង is it true is it okay like in your opinion is it okay yeah មែនចូលព្រះវិហារពុទ្ធសាសនា every yeah យើងមិនមែននេះគឺមិនមែនថាទៅព្រះវិហារអត់ធូបទេណាគឺអត់ជាមួយអ្នកមានគុណយើង យើងនិយាយខ្លីៗទៅ like is it to be a part of social norm right បងប្អូនព្រឹកអូនឯងហាក់ក្នុងគ្រួសារអូនឯងគឺសាសនាគ្រីស្ទានតែនៅក្នុងគ្រួសារទេប៉ុន្តែអូនឯងក៏មិនសាសនាចឹងដែរអញ្ចឹងទៅតើសម្រាប់ក្នុងទម្លាប់ទំនៀមទម្លាប់របស់ខាងគ្រួសារអូនឯងវិញការអត់ខួបឬក៏ការចូលព្រះវិហារពុទ្ធសាសនាហ្នឹងមានអត់ហើយខុសអត់ឬក៏មិនតែដូចពីការចាប់បានអានេះគឺជា experience ខ្ញុំផ្ទាល់ជាមួយនឹងអារឿងហ្នឹងវាមិនអូមិនក៏មិនអីធំទេប៉ុន្តែបើស្នងក្នុងយើងវិញណាis it right or wrong or even it's not right or wrong yeah in my view និយាយទៅ so there is sorry បើសិនតែក្នុងលើថាការដែលខ្ញុំមើលវាតាក់ទងជាមួយនឹងបញ្ញារបស់យើងបញ្ញា like our conscience ណាចិត្តគំនិតរបស់យើងដោយសារអីតាមជឿលើគ្រីស្ទានឬក៏ជឿលើព្រះយេស៊ូវយើងអត់ជឿថាអត់ធូបនឹងបានទៅដល់គាត់ទេណាយ៉ាអញ្ចឹងអត់ជឿថាទាំងអស់ហ្នឹងបើយើងអត់ជឿថាទាំងអស់ហ្នឹងជាការពិតហើយយើងធ្វើទៅគឺសម្រាប់យើងគឺខុស yeah ចាទៅឆេងម៉េងបើសិនជាដូចថាអត់ថាភ្ជុំបិណ្ឌឬក៏មាន holiday ផ្សេងទៀតអញ្ចឹងពួកខ្ញុំអាចជ្រាញ់ទៅញ៉ាំអី visit គ្រួសារទាំងអស់ហ្នឹងប៉ុន្តែបើសិនជាធ្វើដូចថាអត់ធូបឬក៏ sign អីពួកខ្ញុំអត់ធ្វើទាំងអស់ហ្នឹងទេចា that is where we draw the line មិនថាយើងអត់អាច celebrate ជាមួយគ្រួសាររបស់យើងអាចនៅជាមួយគ្នាបានទេប៉ុន្តែគាត់ថា some practices ដូចជាការអត់ធូបឬក៏ការសានគឺពួកខ្ញុំអត់ធ្វើចឹងមានពេលខ្លះដែលយើងទៅហើយពួកគាត់ធ្វើប៉ុន្តែគ្រួសារខ្ញុំអត់ធ្វើចាហើយដល់ពេលអូខេបើយើងនិយាយជាការទៅព្រះវិហារព្រះពុទ្ធឬក៏ការទៅវត្តអីចឹងទៅគាត់តែទៅគាត់តែចូលអត់មានអីខុសទេសម្រាប់ផ្សេងចាពេលដែលម៉ាក់យាយខ្ញុំអីគាត់ទៅវត្តយូរទៅដល់លេងពេញវត្តហ្នឹងហ្មងលឿនណាស់ស្អាតកន្លែងហ្នឹងគឺស្អាត so យើងទៅថាយើងទៅមើលទៅសភាពទៅអីចឹងប៉ុន្តែអ្នកខ្លះនៅពេលដែលលឺទៅថាពួកម៉ាក់ខ្ញុំអីចឹងលឺថាឯងបានទៅវត្តនេះដែរដោយសារយើងនិយាយយើងមានគិតថាហ្នឹងណាយើងបានទៅវត្តហ្នឹងដែរយើងថាទៅតាមហ្មងអញ្ចឹងគេថាទៅចាប់ផ្ដើមថារឿងនេះចឹងតែទៅជាយើងហ្នឹងអ្នកខំវិញណា it feels so wrong but yeah it doesn't mean anything it's just go ទៅដើរលេងមើលទៅស្ពាបបងតែប៉ាត់ជួយចិត្តអ្វីដែលអូនឯងនិយាយលក្ខណៈពាក្យថាផ្នត់គំនិតជឿជាក់លើហ្នឹងហើយការប៉ាត់ទៅបើយើងជា Christian it's fine បើសិនជាអូនឯងនិយាយចឹងការចូលក្នុងព្រះវិហារចូលវត្តបើអូនឯងជាឆ្លើយបើអូនឯងអាហ្នឹងជាចម្រើនក្នុងថាបើសិនជាយើង Christian វាអត់មាននៅក្នុង be a part of ហ្នឹងទេបើចាំចូលរួមក៏បានដែរ and it's not like oh because of you Christian no អត់អញ្ចឹងទេគឺអាហ្នឹងជាឆ្លើយបើអូនឯងអ្នកធ្វើអានោះក៏អត់ឬទេប៉ុន្តែ it makes sense ព្រោះអីអូនឯងការដែលគោរព Christian មិនមកអត់ធុបសាពះ yeah something like that ទេអញ្ចឹងបើសិនជាឧទាហរណ៍បណ្ដាចូលក្នុងបរិវេណ what it's fine like nobody gonna discriminate អីចឹងទេប៉ុន្តែយើងត្រូវតែ be respectful ឬបងសួរសំណួរហ្នឹងដោយសារបងចង់ឲ្យគាត់យល់ការពិតទៅវាមិនបាបកម្មអីណាណីទេតែវាគ្រាន់តែជាវាថា a part of me អ្វីដែលខ្ញុំដឹងខ្ញុំឮគឺខ្ញុំ chose to be បើសិនជាខ្ញុំធ្វើឬមិនធ្វើក៏អត់មានបញ្ហាអីដែរឬទេជា point of view ហ្នឹងក៏នេះដែរមួយទៀតជាមួយនឹងព្រះសង្ឃចាពួកយើងគិតថាដោយសារពួកយើងរស់នៅក្នុងប្រទេសខ្មែរ yes
majority 90%នៃបងឯងនិយាយថា90%អាចខែចឹងចុះគឺការនឹងពុទ្ធសាសនា yes អញ្ចឹងមានលក្ខខណ្ឌណាខ្លះដែលថាយើងគោរពព្រះសង្ឃឡើយអញ្ចឹងធម្មតាយើងអត់ដឹងយើងអត់ច្បាស់ថាយើងជាបុគ្គលធម្មតាអញ្ចឹងយើងគោរពព្រះសង្ឃមានតំណមានអីក៏អញ្ចឹងខ្ញុំអត់ដឹងទេអាចខ្ញុំតំតដឹងដែរថ្មីដែរអាចថាខ្ញុំមិនសូវជាដឹងច្បាស់យើងស្រីអាចប៉ះស្មងនេះ yeah right but Buddhism yeah it's like a is it ច្បាប់ ប៉ុន្តែ for me បើសិនជាយើងនិយាយពីសង្គមមិនថាសង្គមខ្មែរឬក៏សង្គមអាស៊ីអឺរ៉ុបអីគឺច្រើនមនុស្សប្រុសនិងស្រីគឺយើងតែតែមាន between gap វាថា if I touch anything you have to like consent អញ្ចឹងអានឹងជាទូទៅឯងសម្រាប់ អូណែមិនមែនទៅដល់ប៉ះចឹងទេគាត់ថាដល់ប៉ះ it's like next to is it okay or not សម្រាប់បងពុទ្ធសាសនា is not about like គាត់ប៉ះដើរចៃដន្យប៉ះស្បង់គាត់ខ្លួនឯងស្នាក់នៅរូប7ជាន់ it's not like that what I mean I think it's that is the point ខ្ញុំពិតជាអត់ដឹងណាហ្នឹង like បើសិនតែ grab ចឹងវាអត់ត្រូវទេតែអូនថាយើងដើរនៅផ្លូវក្នុងផ្សារអីចឹងខ្ញុំកិច្ចដែរប៉ុន្តែដូចថាកិច្ចអត់ផុតទេពេលហើយit's inside of like feel with that guilty kind of like វាអត់ត្រូវ Orain but guilty because you not believe in Buddhism you believe in Christian but I think in general truth I try to be respectful to everyone in general truth ពុទ្ធសាសនាក៏មាននិកាយដែរតែនិកាយមួយទៅគឺវាខាតឹងរឹងនិកាយមួយទៀតគឺធម្មតាដូចតែលោកបែស្បែជើងលោកអត់បែស្បែជើងលោកអាចមានលទ្ធសក់បាន even like លោក getting married like some other like religion related Buddhism as well yeah and បើសិនជាorangប៉ះនៅផ្សារចៃដន្យ you don't have to feel guilty because we're not told to touch I think មូលហេតុដែលប៉ះស្បៃប៉ះស្មោនោះគឺគេការពារកុំឲ្យវាថាមានconnection relationship រវាងវាថាគាត់ជាលោកអញ្ចឹងគាត់តែ match with eminent brother with straight right see that's what I mean like if you watch ទំទាវខ្លួនឯងគាត់មើលទំទាវយាយ she was like interested in him and not in a bad way then it's like going to hell to like and like maybe គាត់ថាមិនថាជា interaction ហ្មងឯងគាត់ថាពេលខ្លះចង្កាយើងក៏គេគិតថាយើងនឹងអត់សូវរៀនយើងនៅស្រុកខ្មែរអត់ដឹងពីតំណនឹងមិនកើតយ៉ាងនៅអំឡុងជាមួយនឹងមនុស្សច្រើននិយាយទៅបទពិសោធន៍របស់ខ្ញុំតាក់ទងជាមួយនឹងព្រះសង្ឃលោកសង្ឃតាមពិតយើងត្រូវតែ it doesn't even have to do ជាមួយនឹងជំនឿលើព្រះយេស៊ូវគ្រប់គ្នាត្រូវតែ respect គ្រប់គ្នា like យើង respect គ្រប់គ្នាដោយសារតែគាត់ជាមនុស្សណា and we should even respect more if you have some kind of faith ដោយសារអី okay សម្រាប់ Christian ដោយសារយើងជឿថាព្រះបង្កើតមនុស្សគ្រប់គ្នាយើងអត់មានល្អជាងណាគេក៏អត់មានណាគេល្អជាងយើងដែរ right យើងជឿថាគ្រប់គ្នាដូចខ្ញុំនិយាយចឹងយើងជឿថាគ្រប់គ្នាបានធ្វើខុសហើយក៏មានពេលខ្លះយើងធ្វើល្អហើយព្រះយេស៊ូវជាអ្នកសង្គ្រោះយើងហ្នឹងគឺជាអីដែលយើងជឿចាអញ្ចឹងអត់មានថាអូខេអត់មានត្រូវការមានការរើសអើងឬក៏អីទាំងអស់ហ្នឹងទេប៉ុន្តែការខ្ញុំនៅក្មេងណា honestly ពេលនៅក្មេងពេលដែលយើងអត់ដឹងអីយើងចូលចិត្តដូចខ្ញុំមកប្រហែលចូលចិត្តលេងឆ្លុះគ្នាទៅអូព្រះសាសនានេះសាសនានោះអូខានរអីចឹងដោយសារតែយើងអត់ដឹងយើងអត់ដឹងហើយតាអាហ្នឹង bad representation ណាដូចថាអូថាខ្ញុំចឹងខ្ញុំមកពី church ឬក៏មកពីគ្រួសារដែលជា Christian ហើយដល់ពេលខាងគាត់មកពីគ្រួសារដែលជាអ្នកជឿសាសនាព្រះពុទ្ធហើយយើងមកធ្វើចឹងស្រួលគ្នាដែលយើងអត់ដឹងដែលយើងអត់យល់ចឹង bad representation ប៉ុន្តែ yeah we respect ប៉ុន្តែ យើងក៏មាន limit ឬក៏មាន line មួយយើងអត់ cross គឺយើងអត់ថ្វាយបង្គំយើងថាចាប៉ុន្តែ respect ធម្មតាដូចអត់មានត្រូវឬអើងចាគាត់ឬក៏ no ហ្នឹងខុសហើយyeah sort of like you stay in your lane I stay in mine អញ្ចឹងតែការពិតបើដូចការពិតយើងមានមិត្តភ័ក្តិជាអ៊ីស្លាមមិត្តភ័ក្តិជាអ្នកដែលកាន់ភាសាយេស៊ូពេលដែលយើងមានមិត្តភ័ក្តិយើងមានបទពិសោធន៍វាថាពួកគាត់អញ្ចឹងពេលយើងត្រូវតែ respect ពួកគាត់ដែរមិនថាយើង Buddhism I chose not to hear from your story no អត់ទេយើងឆ្លទៅស្ដាប់ទៅយកវាទៅបែបងនិយាយតាំងពីដំបូងណា like បងជឿណាគឺថាសាសនាទាំងអស់គឺលំមកនៅនេះមានគីផ្លូវល្អទាំងអស់អញ្ចឹងណា yeah ចា it's just this is like an okay agreement that អញ្ចឹងទៅកាពិតបញ្ហាប្រឈមវាមានច្រើនជាងនៅដូចមិនយើងលើកថាដើរចូលព្រះវិហារខ្មែរ
ចូលបើសិនជាក្នុងនាមជាពុទ្ធសាសនាគាត់ពាក្យថាចូលព្រះវិហារយេស៊ូវវិញអាហ្នឹងអាចបានឬក៏អត់មានបញ្ហាអីទេ Of course, that's the whole point. People here, everyone is welcome. That's the whole point. Yeah. Why? How can someone become a Christian? But since you got ở đây lứ, ở đây snap, ở đây lớn, mình chưa có mình bật tư bật không một ngày đến hai tao hết support đi cứ một ngày xoay chật mèo so it's open door to everyone open door to everyone. the same with Buddhism I think ក៏bị sao yeah បងចូលវិហារដែរចាបងកាលនោះបងនៅភ្លេង IVF like something with Korean yes ថប់លឺបងថប់លឺចាyes បងចូលរួមរងគឺវា I know គេប្រាប់តាំងពីដំបូងហើយ like to promote Christianity like good stuff good scene អីចឹងទៅ yeah and then មកពួកបងមកក្រុមចូលvớiមិត្តភ័ក្តិអីចឹងដែរតែហើយ yeah I learned something a lot ហើយពេលហ្នឹងបងក៏ព្យាយាមនិយាយថាចង់រៀនភាសាកូរ៉េរៀនភាសាកូរ៉េ for free និយាយពី Christian always like support with education please yeah thanks តែពេលចឹងបងក៏ចូលរួមទៅហើយបងក៏ចូលស្ដាប់គេឲ្យ Bible like very cute Bible it's about like បងចូលចិត្តសភៅហ្នឹងដោយសារ I don't know it's just good តមកបងខំអង្គុយស្ដាប់ទេនៅព្រះវិហារចឹងទៅពេលចប់ចឹងណាហើយក៏រៀនពីអាហ្នឹងអីចឹងដែរចឹងណាតែហ្នឹងក៏អត់ខុសដែរក្នុងនាមជាអ្នកដែលវាថាការសាសនាផ្សេងគាត់ធ្វើចាប់ទៅហើយបានចាមានតែអត់មានតាមជំនឿរបស់ឯងតាមបង្គោលតា conscience របស់ឯងមិនតែសម្រាប់ពួកខ្ញុំគិតថាទាំងអស់នោះ of course not ដោយសារ we are welcome ដោយសារដូចខ្ញុំនិយាយចឹងនេះគឺជាជំនឿដែលយើងរើសចាំន័យថា everyone is once មិនមែនជា Christian ន័យថាគាត់មានពេលមួយដែលគាត់អត់តន់ជា Christian ទេហើយតមកគាត់រើសដើម្បីខ្លាចជា Christian ចឹងវាអត់ខុសទេ it's encouraged that គ្រប់គ្នាមក right I got a snap and then we choose you jump perspective សម្រាប់ផ្នែកកំណត់អ្នកដែលគាត់យល់ច្រឡំថា Christian អាក្រក់នៃ Christian ចេះ Christian ចោលដូចបងហត់ទេដូចគាត់ហ្នឹងខ្លួនឯងមានអីវាថាផ្ដាំផ្ញើគាត់របៀបថាกับ Christian តែពិតគឺអ្វីផ្សេងចឹងណាចាបងតាមពិតI think ដូចខ្ញុំនិយាយចឹងពេលខ្លះយើងគ្រប់សាសនាឬក៏គ្រប់ជំនឿទាំងអស់យើងមាន representation ណាមានន័យថាយើងឧទាហរណ៍ខ្ញុំជា Christian ចឹងបើសិនខ្ញុំធ្វើអីខុសឬក៏ធ្វើឲ្យអ្នកណាឈឺចាប់មួយគេអាចគិតថាអូខេ Christian ទាំងអស់ចឹង stereotype ចា stereotype this happen to everything នឹង happen to everything everyone វាកើតឡើងសន្តានវាធម្មតាហើយក៏ខ្ញុំទទួលស្គាល់ថាពេលខ្លះយើង not the best representation ព្រោះអីតាមពិតទៅយើងជាមនុស្សហើយយើង fail ច្រើនboth side all sides all religion គឺមានចឹងទាំងអស់ប៉ុន្តែអ្វីដែលខ្ញុំអាចនិយាយទៅកាន់អ្នកដែលគាត់អាច stereotype ថា Christian ទាំងអស់ I don't know មានច្រើន right មានច្រើនថា Christian ទាំងអស់ដូចថាចាប់យើងឬក៏បខំយើងឬក៏អីចឹង it because sometimes hesitation man មានទាំងអស់នឹងកើតឡើងមែនទេមាន bad representation ដែរធ្វើហ្នឹងគឺធ្វើដែលយកឈ្មោះជា Christian មិនធ្វើចា so kind of crime ហ្នឹងទៅដូចថាមក case ហ្នឹងទៅធ្វើឲ្យខូចឈ្មោះដល់ Christian ទាំងអស់ចឹងថា Christian ថានិកាយណែគាត់យកពាក្យថាគាត់នឹង Christian ដល់ពេលគាត់ work bad I think this still happen like you call it cult like you're in a cult ចាមិនដែរអាហ្នឹងយើងមិនអាចដូចថា I can't say that យើងអាចលុបមកបាត់អាក្រក់នៅតែសាន we are human they are human but with an evil mindset តែចាំដែរwe cannot like group everyone in together right យើងអាច group យើងអាចlike stereotype យើងអាចនិយាយថាអញ្ចឹងប៉ុន្តែ I think បើសិនជាបងប្អូនឬក៏ណាគេមួយគិតអញ្ចឹង please give them a chance hear their stories ស្ដាប់នៅអ្វីដែលគាត់ have to say បើសិនជាគាត់ចង់ចែកចាយពីចំណុចរបស់គាត់ if you don't want to that's your choice ប៉ុន្តែ let's respect each other ដូចថាខាងយើងក៏យើង respect គេខាងគេក៏គេ respect យើងមាន respect ទៅវិញទៅមក we can just hear each other out and then make your own decision តាមហ្នឹង yeah ខ្ញុំក៏មានពេលច្រើនតែខ្ញុំមាន bad បទពិសោធន៍អាក្រក់ជាមួយនឹងអ្នកដែលមិនមែនជា Christian ច្រើនដែរដូចថាមានការឈឺចាប់ច្រើនអាហ្នឹងវាអយុត្តិធម៌បើសិនខ្ញុំនិយាយថាអូនអ្នកទាំងអស់គ្នាអញ្ចឹងអ្នកអត់ជឿព្រះអញ្ចឹងទាំងអស់មែន that's wrong អញ្ចឹងវាតាមបុគ្គល so I think you can be open give us a chance បើចិត្តទៅលោកទៅចាហើយផ្ដល់ឱកាសដល់អ្នកដែលគាត់មានប្រកបផ្សេងព្រោះយើងចូលចិត្តអ្វីសេរីគ្នាយើងគិតថាអាហ្នឹងមនុស្សល្អប៉ុន្តែមិនមែនទេ
ឥឡូវពិភពលោកវាមានចម្រុះពណ៌ចម្រុះផ្នែកប្រភេទអីចឹងណា សង្គមមិនឡើយវាពិតជាបានពលាជាងមុន I mean so like ដល់ថ្ងៃហ្នឹង I be honest I feel less discriminated than before like during I think middle school ណាទីប៉ទី3ទី4 I don't know I don't remember that feel like វាពិតជាមានអារម្មណ៍ហ្នឹងមែននៅក្នុង among peer យើងណាពេលថាចំនួនគ្នាណា មិនមានអារម្មណ៍ថាម្នាក់ឯង like បានមីតម្នាក់ as the special and then there was even ឥឡូវហ្នឹងបានមីមួយក៏ special ដែរ like ខ្ញុំបានជួបតថ្ងៃហ្នឹង like wow I was a Christian ចូលពីឡាណូណា no but that it's really special like gem that know, like- បងមួយ start ថានៅចិត្តមនុស្សដែល understand យើងខ្លាំងជាងអ្នកផ្សេង sure it's a kind of feeling with nature ចាតែប៉ុន្តែខ្លះគាត់មិនមែនជា Christian ប៉ុន្តែគាត់ដូចបើកចិត្តទូលំទូលាយ alright គាត់ very nice មកយើងអញ្ចឹងណាគាត់ទទួលយើងគាត់ថាលេងចូលយើងធម្មតាលេងចូលយើងធម្មតា you like oh so happy ឬក៏យើងដឹងគុណទាំងអស់ហ្នឹងណាដូចអ្នកខ្លះអញ្ចឹងគាត់យល់មកថាអូខេអ្នកឯងអត់ទៅវត្តអីចឹងទៅគាត់មិនសួរគាត់មិន make fun គាត់មិន make fun យើងអញ្ចឹងទៅ I have one friend that actually invited me like the lay what for say គាត់ចឹង I was like thank you but I didn't want to go you know តែម្នាក់នឹងដឹងថាអូនឯងជា Christian they do មិនដែរមិនហានឹងហៅទៅអុជទូទៅអីទៅដែរយើងពេលណា enjoy the holiday ចាយើងហៅពួកម៉ែយើងទៅគាត់អ្នកដែលទៅវត្តមួយគ្នាដើម្បីឲ្យគាត់ take អីទៅមក invite ខ្ញុំដែរ so I hope like everyone no like I don't mean like everyone is not nice but then so I ការបើកចិត្តណាហើយនៅ include គាត់ទៅក្នុង activity ផង so don't like ធ្វើអីមិនបាន it's like that you know what I mean ចឹងអូនឯងអាចមានអីគេ quote មួយចេញពីក្នុង Bible អីចឹងណា something good and you will like ចង់ share ទៅក្នុងpodcast របស់យើងអីចឹងណាឲ្យយកទៅគិតឬយកទៅពិចារណាឬក៏ maybe something in Genesis positive mindset អីចឹង Genesis please what is that I don't know but freak out first book in the Bible okay តាមពិតព្រះអំពី make up of many books មិនមែនជា I haven't read all of it shop all the story that you see is just a part of a book and there are many books on Bible written by different people around the but then when you combine it it's like one main topic as you can see so yes I know so I'm so glad to tell him something you know so something that you would like to share okay this is kind of like me on the spot I have many favorites choose one like my favorite but that okay មានមួយដែល very ល្បីហ្មងណាខ្ញុំនិយាយរហូតអូខេអាហ្នឹងអាច sum up ជា message របស់ Christianity so if បើសិនជាអ្នកស្ដាប់គិតថាតើអ្វីជា Christian តើអ្វីជាជំនឿលើព្រះយេស៊ូវ sum up នៅក្នុងខអំពីមួយហ្នឹង អូខេ អញ្ចឹងនៅក្នុងយ៉ូហានចំពុក3ខ16ដែលនិយាយថាទោះតែព្រះទ្រង់ស្រឡាញ់មនុស្សដល់ម្លេះបានជាទ្រង់បញ្ជូនព្រះរាជវត្ត្រារបស់ទ្រង់ឲ្យសគត់ដើម្បីយើងអ្នកណាដែលជឿលើទ្រង់នឹងទទួលបានជីវិតអស់កលនឹង sum up ទាំងអស់មក core message មួយមក okay ចា restate ម្ដងទៀតទេ okay តែប៉ុត it's not ខ្ញុំ restate ខ្ញុំនិយាយហ្នឹងគឺជាអ្វីតាមខ្ញុំចាំប៉ុន្តែបើមាន word for word ហ្មង អាហ្នឹងតើមើលកាពី ចាតើមើលព្រះអំពីដែរ memory not so good តែ okay I remember that call very popular especially in the church they recite and the honorable they act some with the ឡើងទៀតនៅក្នុងយ៉ូហានចំពុក3ខ16និយាយថាត្បិតព្រះទ្រង់ស្រឡាញ់មនុស្សដល់ម្លេះបានជាទ្រង់បញ្ជូនព្រះជវត្រាទ្រង់តែមួយព្រះយេស៊ូវហ្នឹងព្រះជវត្រាទ្រង់មកសគត់ដើម្បីមនុស្សសគត់ដើម្បីបាបកម្មរបស់យើងហ្នឹងដែលអ្នកណាដែលនឹងជឿដល់ទ្រង់នឹងទទួលបានជីវិតអស់កលជានិច្ចឬក៏មិនត្រូវវិនាសឡើយgood understand now like the whole story ចា I hope ខ្ញុំ lay out story ឲ្យបងយល់ថាតាមពិតតើអីទៅជា Christianity ហ្នឹងគឺអ្វីដែលខ្ញុំ I think that's why I'm so happy to be here I want to lay down តើអស់ហ្នឹងដើម្បីឲ្យមនុស្សដែលសាពេលខ្លះ you know មនុស្សឆ្លោះគ្នាឬក៏មនុស្សអត់ដូចថារើសអើងតែបើដោយសារយើងអត់យល់ពីគ្នាយើងអត់ដឹងពីគ្នាអីដែលយើងលឺឮពីអ្នកដទៃយើងចេះតែ assume ថាយើងសន្និដ្ឋានថាអូខេម្នាក់ហ្នឹងចឹងដែរអីចឹងទៅ
ប៉ុន្តែនេះគឺជាអីដែលយើងជឿនេះគឺជានេះគឺជាអីដែលយើងជឿ ក៏ប៉ុតមកពីយើងអត់យល់ពីគ្នាមិនយើងចេះតែគិតថាអញ្ចឹងគិតថាអញ្ចឹង ចាហើយសូម្បីតែចំនួនឬក៏ការប៉ះទង្គិចគ្នាពេលខ្លះវាមិនមែនដោយសារជំងឺយើងបើយល់ដូចថាដូចខ្ញុំនៅសាលាអញ្ចឹងបើសិនជាខ្ញុំឆ្លោះគ្នាមួយណាគេមួយពេលខ្លះទៅដោយសារអត្តចរិតខ្ញុំ fail ជាមនុស្សខ្លួនឯងចាវាមិនមែនតាក់ទងមួយជំនឿខ្ញុំទេ it just like there but we are human being okay ចឹងគឺយើង fail យើងមានអីដែលយើង fail ទាំងអស់គ្នា បាទអញ្ចឹង វាពិតជាពិសេសមែនតើនៅក្នុង episode នឹងយើងបានរៀនពីអីថ្មីហើយក៏ចែករំលែកជាបទពិសោធន៍ជាពិសេសក៏បងបាននេះដែរមិនមែនថាខ្ញុំវាយអត់ស្អីណាព្រោះតែវាក៏ជា lesson មួយដែលថាគួរតែ lay down ឲ្យអ្នកទាំងអស់គ្នាបានស្ដាប់ដូចគ្នាហើយចឹងក៏ជូនពរអ្នកទាំងអស់គ្នាដែលបានស្ដាប់នៅរឿងរ៉ាវឬក៏សាច់រឿងទាំងអស់នេះនៅក្នុងថ្ងៃនេះហើយក៏អរគុណមកមែនតើដែលអើយមកទៀតដែរចង់ទៅវិញ តែមកអបដល់ Elizabeth ព្រោះជា guest speaker របស់យើងថ្ងៃនេះហើយក៏ដូចជា share នៅប្រធានបទ way play ផ្សេងដែលយើងអត់ធ្លាប់និយាយពីមុនមកដូចវាជាអត្ថប្រយោជន៍មួយដែរក្នុងសង្គមខ្មែរយើងដើម្បីឲ្យវត្តយល់ដឹងក៏ដូចជាឆ្លុះបញ្ចាំងពីប្រតិបត្តិនឹងដែរអញ្ចឹងសូមអធិស្ឋានចំពោះការសម្ដែង fan ដែលថាពួកយើងនៅក្នុងក្រៅហើយចំមកពេលល្ងាចទៀតចឹងទៅអាចស៊ីអូអនបន្តិចមិនដែរ all in all អរគុណសម្រាប់ការទស្សនាជួបគ្នានៅ episode 3 bye bye